ការដែលត្រូវទំនុកបំរុងចំពោះព្រះភិក្ខុសង្ឃទៅតាមបណ្ដាវត្តនានាហ្នឹងក៏អ្នកខ្លះបានធ្វើបាន2ទៅ3វត្តហើយអ្នកខ្លះទៀតកំពុងតែបំពេញនៅបុណ្យហ្នឹងហើយទម្លាប់ខ្មែរយើងរឿងធ្វើសម្ពុតចំណាំព្រះភាសាហ្នឹងញាតិញោមមិនលំបាកទេបាទមិនជាលំបាកទេដោយសារការធ្វើហ្នឹងវាទៅជាប្រពៃណីបាត់ទៅហើយអ្នកណាក៏ដឹងហើយទៅដល់ថ្ងៃហ្នឹងម្នាក់ហ្នឹងមាននៅសម្ពុតស្លាដកហើយក្នុងសម្ពុតស្លាដកហ្នឹងមានទាំងថ្នាំមានទាំងកាហ្វេទឹកដោះគោហើយនឹងណែសម្ភារៈផ្សេងទៀតតែអាត្មាគ្រាន់តែចង់ប្រាប់ញោមថាបើទិញស្លាដកហ្នឹងឲ្យមើលផងបាទព្រោះស្លាដកខ្លះវាអាច2ទៅ3ឆ្នាំញោមសូមកាត់តរដីកាព្រះទេសាចារ្យកណាទិញស្លាដកឬក៏ទិញសាដកសាដកហើយបើថាទិញស្លាដកអាហ្នឹងគេយកចូលពីកណាច្បាស់ណាកណាបងមិញថាស្លាដកញោមគាត់ទិញហ្នឹងហើយគេបណ្ដាការថ្លៃឈើ32មកវិញណាកណាពីវងទៅហើយឆ្ងាញ់ទេណាអរគុណជាឲ្យច្បាស់នេះទៅពាក្យដល់ពេលញាតិញោមស្ដាប់អត់បានឮស្លាដកយីស្លាកសែងណាសាដកសពុតសាដកហ្នឹងឃើញមានការទិញអីញាតិញោមមើលណែសម្ភារៈខាងក្នុងផងបាទតែបើថាមិនមែនអញ្ចឹងទេញាតិញោមទិញសម្ភារៈផ្សេងហើយយកទៅរៀបខ្លួនឯងក៏បានបាទតែមើលក្រែងលោកាហ្វេឥឡូវមានបញ្ហាព្រោះកាហ្វេ3 in 1គ្រូណាប្រសងឆាន់មិនស្រួលហ្នឹងអាចអាពាតទៅជាសកុតដោយសាររឿងណែសពុតស្លាដករបស់ញោមហ្នឹងមានរឿងនៅវត្តបច្ឆាបងគ្រូណាវត្តបច្ឆាយើងប្រហែលឆ្នាំមុនហ្នឹងគាត់សឹកហើយបងទឹកហ្នឹងគាត់សឹកទៅក៏យប់គាត់រៀនក៏គាត់យប់ជ្រៅគាត់ញ៉ាំកាហ្វេគាត់ញ៉ាំកាហ្វេទៅគាត់ញ៉ាំហើយក៏គាត់សម្រាករហូតបងគ្រូណាសម្រាករហូតអត់មានប្រកាច់អត់មានអីទេព្រឹកឡើងគឺស្ងាត់មាត់ណាបញ្ជាក់ថាស្លាប់ហ្នឹងហើយអញ្ចឹងរឿងហ្នឹងក៏ញាតិញោមប្រយ័ត្នដែររឿងដាក់កាហ្វេថ្នាំអីហ្នឹងក៏មើលត្រូវពិគ្រោះមួយវិជ្ជបណ្ឌិតហើយបើអាចសរសេរផងរឿងថ្នាំអីហ្នឹងប្រកេនប្រសងអីហ្នឹងសរសេរដាក់វត្តណាក៏ត្រូវសរសេរឲ្យបានច្បាស់ថាថ្នាំអីក្រែងលោកច្រឡំរៀកហ្នឹងដាក់ថ្នាំអីផ្សេងទៅឬក៏លើសចំណុះអីយ៉ាងម៉េចឬក៏ថ្នាំហ្នឹងវាហួសដលេហ្នឹងក៏ពិបាកហើយជាប់តាក់ទងនឹងរឿងញាតិញោមនាំសម្ភារៈដូចជាទៀនបតិតសម្រាប់វត្តអារាមអីហ្នឹងក៏សប្តាហ៍ថ្ងៃនេះសបោអគិសនីបងគ្រូគណៈអគិសនីគ្រប់ទិសទីកន្លែងយើងមានការរីកចម្រើនខ្លាំងការអភិវឌ្ឍតាំងពីអត់តន់មានអីសោះដល់លោកយើងមានភ្លើងអគិសនីគ្រប់ទិសទីកន្លែងណាអស្ចារ្យសប្ងៃគឺឃើញថាភ្លើងអគិសនីហ្នឹងទៅដល់ទីជនបទប៉ុន្តែគ្រាន់តែតម្លៃដូចថ្លៃតិចបងគ្រូណាអ្នកស្រុកហ្នឹងក៏ស្រែកដែរបើថាអាចថោកដូចថាទីក្រុងហើយនឹងស្រុកស្រែតែខ្ញុំកណាគិតថាទីក្រុងសបោអ្នកមានដល់អ្នកស្រែយើងមិនថាអ្នកក្រដល់ទីក្រុងកន្លែងអ្នកមានទៅជាថោកណាដល់ពេលកន្លែងអ្នកក្រទៅជាថ្លៃនឹងគួរអស់លោកអ្នកដែលដេញថ្លៃយកអីហ្នឹងគឺថាយើងវាដើរទៅមុខហើយប៉ុន្តែទន្ទឹមនឹងដើរទៅមុខហ្នឹងយើងត្រូវដើរយ៉ាងម៉េចកុំឲ្យធ្វើឲ្យប្រជាពលរដ្ឋហ្នឹងគាត់មានការលំបាកដល់គាត់លំបាកសេដ្ឋកិច្ចគាត់មានការថមថយឆ្នាំងបាយប្រសង់នៅអ្នកស្រុកនឹងឯងណាឆ្នាំងបាយប្រសង់ក្នុងរដូវវស្សាលោកចេញទៅបិណ្ឌបាតអីជុំគ្នាប្រសង់នៅជុំគ្នាតាមវត្តអារាមមិនហ៊ាននិមន្តទៅណាទៅបិណ្ឌបាតអស់លេងនឹងទៅណាអស់អ្នកស្រុកនាំគ្នាដើរលេងអស់លេងណាដើរលេងស្រុកឆ្ងាយមិនសូវបាននៅស្រុកអញ្ចឹងរឿងទានភាសាអីហ្នឹងប្រសិនបើថាវត្តយើងមិនសូវជាប្រើប្រាស់គួរតែញាតិញោមនៅជើងវត្តអីហ្នឹងពិនិត្យថាបើសិនជាវត្តប្រើប្រាស់អគិសនីទៅហើយអគិសនីបង់ថ្លៃភ្លើងអីហ្នឹងគួរតែរួបរวมគ្នាចូលលុយគ្នាប្រចាំខែឬក៏ថាមួយសិលហ្នឹងម្ដងអីចឹងក៏បានឬក៏ថា
nhiệt nhôm nó trôi bắt đại thà đã bị cháy mà liên đã vọt đi hay chẳng tới tầm ráp bong phai phượng bay khai nè rồi cái thà 30 mơn mà khai 10 mơn bay khai nó chui bong phai phượng nó có trong một thời gian bố chỉ ởประติด สำหรับ bay khai nó bật sang lục pra pra bầm pin nó kịch vọt không pra bị hi ở sầm ngay đọt tiền nó còn chỉ tì làm o vọt khác rồi tự đo lên đọt tiền này tiền pui pua phượng đãปูหล่อสะอาดtới cho cho công chạyสะอาดmình tới mình cho hot đọt ấy tiền là ngày và nếu vọt sọc sài khác từ cả pra tiền nhưng ta nhận nhau mơ ta tam đằng vọt na để từ cả pra tiền có nòm tiền tới vọt na để từ pra preng còn nòm preng tới hay vọt na để từ thì cái rồi có kia cái bài thì cái ấy đang để miền phượng Kisni hay có nhận nhóm bản đất ở riêng vay xe một chiếc đôi chia sầm cuộn giả đọ tham cà rốt nơi kêu bò điệp hộp xem co xiên ấy mi ấy trong chuyện đám nhằm bay bậc kênh bậc sòng nó không kịch này ca trôi bờ xa đi nhiệt nhôm chỉ bột tập bò để săn cả đài bờ sầm bột bong cùng thô đồng miền nơi lời nắng cứ ông có mình toàn ban ảnh nhàn sầm rạp cả châu trăm bờ xa là bỏ khổ sang ấy đây tại đó còi máu không sớm mai mùi nu miền khổ sang mà đây lúc lá lô ban niệm môn từ lâu ngày không ở đâu bờ xa nó có miền ca chọn đâu tầm năm nẹt sọc nó tại điền thà cồn pre sa mạ cô đom sạc chợ bọt để lư lon thà chia bộ cô sòng ruộng lọ nâng hai đợt váy ban chia phụ sa mạ từng nâng đom khnia màu tròn tầm năm nẹt sọc ấy chẳng tới chơi tịch tiền ấy đó xa vẽ đã bỏ ông tới còn ông mới khơi bị con sầm ca oi bị khổ sang nó cứ ban châu bờ xa hay ca châu bờ xa nó bọn ảnh nhàn miền pi rồi bây đôi bọn kêu tham gia cái tàu ban lược lạc hay thà bờ xa tì môi nâng bờ xa tì pi là bờ xa tì môi nó cứ bộ rị mika bờ xa nó cứ dân châu bờ xa bị khai xa đằng ngày hay bờ xa tì pi cứ nơi khai bản tòm cứ mai chuẩn bị cả vật xa nó cứ to pi khai xa tới cứ xa tí pi ấy khó khăn niệm mà khai hay nó không riêng ca trôi trăm vật xa đi bọn ăn ở nhà vật ca đó bị khổ na đây lộn đâu chung ngày đây lộn đâu lời chung ngày tới còn lộn mình mau trôi vật xa không ngờ và năng toán lộn ai mà trôi vật xa tí pi bàn ấy mà giang tiết đầm bay vật ca nơi bạn cái tô nơi không bè bình đây những cứ cả Canada bị khổ mình ban cho vào xa tìm muối cứ đầm bay ở rồi bịa bạn tục cốt cứ trời mà cho vào xa tìm bì hay đọc về lô ban cho vào xa nâng chọc tệ tôn nâng rừng cái thân chăm chế rừng cái thân tiết tại cần tại thàn này dây bị rừng ca cho chăm vào xa đi cứ rồi ngàyนี้cứ bị khổ sang từng lái ban miền ca cổ rục ba để bạn hay khăng nè hay chọc tệ tôn nâng ca đại nhiệt nhôm chụp bột bò để sát dân từng lái thưa nơi sầm bột sát đọi nắng cứ dân vô lùm nom tam niềng vì xa khá đòi niềng vì xa khá nắng ban miền ca sông pôm pi presma sầm bột nắng phẩm bay bậc ca thì mỗi cứ sông thoai nơi sầm bột ngồi tực phèn nắng cứ về đời của xa mà đòi về ná cứ niềng nắng sông thoai nơi sầm bột ngồi tực phèn đòi về bị khổ sòng hay tí pí cứ thoai pot bị khổ thay mà đòi miền đây thật không đai bọn niềng để ruộng nơi đấng ca na để bị khổ thay màu đòi về ná cứ niềng sông bậc kền một kì ấy thì bây chọc tiệt tôn nâng ca đại bậc kền pot sầm ra bị khổ đại miền độc na flow chung ngày đang khổ là nâng đại bọn niềng trời thua độc na flow chung ngày giống niềng sông bậc kền pot ấy mùi tiết cứ niềng sông bậc kền nơi sầm ra bị khổ nè bầm ra nè miền trong ngư
ខុណាដែលបំរើអ្នកមានជំងឺនាងសូមប្រគេនផាត់ហើយទី6គឺជាប់តាក់ទងនឹងការដែលប្រគេនថ្នាំសម្រាប់ភិក្ខុដែលមានជំងឺហ្នឹងហើយទី7គឺជាប់តាក់ទងនឹងការដែលប្រគេនបបរសម្រាប់ភិក្ខុជានិច្ចរហូតហើយទី8ហ្នឹងគឺសពុតងុយទឹកសម្រាប់ភិក្ខុនៃអញ្ចឹងដែលយើងធ្វើសពថ្ងៃនៅក្នុងពេលនេះដោយច្រើនយើងច្រើនលើករឿងនាងវិសាខាហ្នឹងគឺជាបុគ្គលិកទិដ្ឋានជាបទសិក្សាជាលំនាំខាងដើមហើយក្រោយមកទៀតសប្តាហ៍ថ្ងៃយើងខិតខំធ្វើទាំងអស់គ្នាណាហើយចំណុចដែលប្រការសំខាន់អាត្មាសូមចម្រើនពរដល់ញាតិញោមថាការដែលញាតិញោមធ្វើលំនាំនេះសូមឲ្យញាតិញោមគិតពិចារណាថាធ្វើដើម្បីប្រយោជន៍នៅក្នុងសាសនាសូមញាតិញោមនឹងយល់ឃើញថាប្រយោជន៍ដែលយើងធ្វើហ្នឹងគឺមាននៅគុណដែលយើងធ្វើបច្ចុប្បន្នយើងមើលឲ្យថាគុណដែលយើងកំពុងតែធ្វើគឺជាសេចក្តីសុខគឺជាសេចក្តីចម្រើនតែម្យ៉ាងវិញទៀតអ្វីដែលយើងធ្វើហ្នឹងគឺពិតជាបាននៅសម្បត្តិសួរហើយមានជនមួយក្តាប់តូចហ្នឹងច្រើនតែនិយាយថាអ្នកដែលធ្វើបុណ្យបែបហ្នឹងច្រើនតែគិតពីប្រយោជន៍ផ្ទាល់ខ្លួនលះបង់តែចង់តែបានសេចក្តីសុខបានសួររត់ទៅសួរខ្លួនឯងហ្នឹងវាជាប់តាក់ទងញាតិញោមទាំងអស់គ្នាត្រូវថាគិតថាប្រសិនបើយើងមិនធ្វើដំណើរទៅរកសួរតែយើងទៅរកនរកឬមួយយ៉ាងម៉េចអញ្ចឹងដំណើរដែលយើងធ្វើទាននេះក្តីដែលយើងធ្វើបំពេញទាននៅក្នុងសាសនានេះក្តីតម្រង់ទិសរបស់យើងគឺទី1គឺយើងជឿជាក់ទៅលើអ្វីដែលយើងលះបង់សេចក្តីសុខដល់អ្នកដទៃក្នុងបច្ចុប្បន្នហ្នឹងក៏ជាមួយហើយប៉ុន្តែយើងជឿជាក់ថាទានហ្នឹងពិតជានាំមកសេចក្តីសុខក្នុងបរិលោកយើងបាននៅសុគតិគឺសម្បត្តិសួគ៌ហ្នឹងហើយបើយើងកើតមកជាមនុស្សក៏ជាមនុស្សសម្បូរទ្រព្យយើងជឿជាអញ្ចឹងហើយអ្នកមកក្តាប់តូចហ្នឹងចូលចិត្តនិយាយថាអ្នកដែលធ្វើអញ្ចឹងគិតប្រយោជន៍ផ្ទាល់ខ្លួនហើយយើងបើយើងមិនជឿជាក់រឿងហ្នឹងបានសេចក្តីសុខបានសម្បត្តិសួគ៌យើងទៅជេរធ្វើបាបជេរបន្តិចគ្នាទៅធ្លាក់នរកអញ្ចឹងគេចង់ឲ្យយើងចូលរួមរឿងជេរគ្នាឲ្យបានជាសម្បត្តិតុគតិនេះអញ្ចឹងញាតិញោមជឿមុននឹងថ្ងៃប្រសង់លោកអត្តដ្ឋានចូលព្រះវស្សាអានេះយើងនិយាយពាក្យមួយមកថាទានដូចគ្នាចេះបរៈទានបណ្ឌបាតទានសេនាសនៈទានកលៀនអភេសជ្ជៈទានតើវាមានចំណុចសំខាន់អ្វីដែលក្រៅអំពីទានផ្សេងដែលញាតិញោមគាត់នាំទៅខុសរដូវប៉ុន្តែបើយើងនិយាយអំពីរឿងទានក្នុងព្រះវស្សានេះសម្ពុតចំណាំព្រះវស្សាសម្ពុតកឋិនវាចូលទៅជាមួយនឹងទានរបស់សប្បុរសពុទ្ធព្រះអង្គសម្ដែងថាការលេននៅទាននង្កតេតិគឺទានប្រព្រឹត្តទៅតាមកាលអញ្ចឹងតើទានដែលប្រព្រឹត្តទៅតាមកាលហ្នឹងវាខុសប្លែកអំពីទានដែលមិនប្រព្រឹត្តទៅតាមកាលដូចម្ដេចហើយម្យ៉ាងទៀតក្រនចម្រើនពរញាតិញោមថាញាតិញោមដែលនាំទេយទានបរិខាទៅវេថ្វាយប្រគេនដល់ព្រះវិខុសង្ឃមុននឹងថ្ងៃលោកបវរណាចូលព្រះវស្សាសូមអធិស្ឋានចេះតែជាប់ពាក្យបវរណាអត្តដ្ឋានចាំព្រះវស្សានេះរបៀបដូចថាជូនដំណើរយើងនិយាយស្ដាប់លោកគ្រូដូចថាយើងកាលពីយើងបុះអីចឹងណាយើងមិនទៅលាម្ដាយលាឪពុកបងប្អូនយើងគាត់មិនចងជាប្រាក់ឲ្យលុយឲ្យកាក់អីចឹងមករបៀបដូចថាជូនដំណើរយើងចូលមលុបបើពីសម័យដើមកូនដែលពេញក្រមុំចូលមលុបអញ្ចឹងដើម្បីចូលមលុបហ្នឹងគេត្រូវមានសម្ភារៈមានឧបករណ៍អញ្ចឹងដូចគ្នាថាប្រសង់យើងលោកចិត្តដល់ពេលចូលមលុបហើយតើញាតិញោមជូនលោកចូលមលុបហ្នឹងបានអានិសង្សអីខ្លះគុណចាស់ព្រះប៉ុណ្ណវិជោស្ដាប់តនេះទៀតណាលក្ខណៈសំខាន់នៃការធ្វើទានណាទានដែលប្រព្រឹត្តទៅតាមកាលហ្នឹងវាមានអានិសង្សមានសារៈសំខាន់អីយ៉ាងណាសូមរតនានិមន្តទៅហើយពេលវេលាម៉ោង1កន្លះណាបញ្ចប់ខ្លួនឯងអីខ្លួនឯងណាសូមរតនានិមន្តកណ្ដាណាសូមអរគុណដល់ព្រះអង្គគ្រូសិលសង្ឃវរភិក្ខុបានលើកឡើងនៅសំណួរដែលជាចំណុចសំខាន់ហើយបានឲ្យព្រះអង្គគ្រូទាំងពីរព្រះអង្គរង្គៀសសេចក្តីល្មមនឹងអាចស្ដាប់បានហើយខ្ញុំកណ្ណាហ្នឹងក៏មានពេលដ៏ខ្លី5នាទី6នាទីទេកណ្ណាហើយ5នាទីហ្នឹងមិនក៏គ្រាន់បើជាងស៊ីសេរីដែរទេណាគេឲ្យតែ3នាទីណានេះអត់កាត់ទេណាជាប់តាក់ទងនឹងភាពខុសគ្នាទានដែលយើងធ្វើនៅក្នុងពេលនេះជាកាលទានអញ្ចឹងនៅក្នុងកាលទាននេះគឺជាទានដែលប្រព្រឹត្តនៅក្នុងការអនុញ្ញាតរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គមានការអនុញ្ញាតដល់ទី1គឺឲ្យភិក្ខុសង្ឃទាំងឡាយនឹងលោក
មានការចូលចាំព្រះភាសាហើយការចូលចាំព្រះភាសាអត្តន័យនិងសារៈសំខាន់ហ្នឹងព្រះអង្គគ្រូបានរង្គៀសសេចក្តីហើយប៉ុន្តែខ្ញុំកណាបញ្ជាក់ថាគឺទាននេះគឺស្ថិតនៅក្នុងទានដែលព្រះពុទ្ធទ្រង់អនុញ្ញាតហើយក៏ជាប់ទាក់ទងនឹងកិច្ចក្នុងព្រះវិន័យរបស់ព្រះភិក្ខុសង្ឃទាំងឡាយហើយអ្វីដែលជាលក្ខណៈពិសេសនៅក្នុងទាននេះគឺជាការលទានមួយដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គមើលឃើញអំពីគុណសម្បត្តិរបស់ព្រះសាសនារបស់ព្រះអង្គនឹងថាកាលណាដែលភិក្ខុសង្ឃទាំងឡាយលោកបានព្រមព្រៀងគ្នានៅក្នុងអាវាសល្អប្រសើរហើយលោកបានសិក្សានៅធម៌អាសិក្ខាវិន័យបានត្រឹមត្រូវហើយលោកបដិបត្តិល្អហើយក៏ជាទីពេញចិត្តដល់ជននានុជនទាំងឡាយទៅតាមនិគមជនបទនានាដែលជាអ្នកដែលមានសទ្ធាហើយខ្លះក៏ជាអ្នកដែលកំពុងតែមានសទ្ធាហើយខ្លះហ្នឹងបានធ្វើទានចំពោះហើយបើយើងឧបមាទៅថាទាននេះកាលណាដែលញាតិញោមទាំងឡាយធ្វើហ្នឹងគឺល្អត្រង់ថាកាលណាដែលភិក្ខុសង្ឃទាំងឡាយលោកចូលចាំព្រះភាសាគឺលោកខិតខំបដិបត្តិទស្សនវិជ្ជាមួយដែលយើងយកមកពិចារណានៅក្នុងពេលសប្តាហ៍នេះអាត្មាមិនលើកពីទស្សនវិជ្ជាអតីតទេតែទស្សនវិជ្ជាអតីតហ្នឹងគឺថាយើងសម្បូរបើយើងប្រៀបធៀបអំពីផែនដីអតីតកាលលើផែនដីនេះសម្បូរមាសគេហៅសវណ្ណភូមិសម្បូរមាសសម្បើមណាដើរក៏ជន់មាសដែរមិនបាច់ចាំស្ដាច់ទេរាសក៏ដើរលើមាសឥឡូវនេះហើយយើងដើរលើមាសអត់បានទេដើរជន់មាសហ្នឹងគេថាភ្លើគ្រូណាគេថាយើងភ្លើចឹងប្រៀបធៀបថាសម័យពុទ្ធកាលហ្នឹងគឺសម្បូរទៅដោយអរិយបុគ្គលទាំងឡាយចឹងមិនបាច់ចាំក្នុងការលទានពេលចូលព្រះភាសាក៏អរិយបុគ្គលលោកជាបុគ្គលដែលមានការបដិបត្តិតឹងរឹងល្អភាសាមានការប្រកដីចម្រើនធម៌ណាសម្រាប់គុណធម៌យ៉ាងច្រើនហើយមិនចាំបាច់ចូលព្រះភាសាក៏មានភិក្ខុខ្លះក៏មានវិរិយៈក្នុងការព្យាយាមបំពេញនៅតបៈបានតែទស្សនវិជ្ជាសពថ្ងៃវាខុសគ្នាញាតិញោមយើងនិយាយចឹងមិនឲ្យញាតិញោមមានការអន្តសទ្ធាទេតែយើងលើកជាបទសិក្សាឲ្យពិចារណាទៅហើយកណាយើងត្រូវប្រឹងបដិបត្តិដើម្បីជាការញ៉ាំងនៅទានរបស់ពុទ្ធបរិស័ទនឹងឲ្យចម្រើនសប្តាហ៍នេះណែភ្នំអីហ្នឹងគេកាយអស់ហើយញោមគេកាយក៏កាយអស់ព្រៃក៏អស់ផែនដីហ្នឹងចាប់ដើមសឹកបដាហើយចឹងគុណធម៌របស់មនុស្សហ្នឹងរីករាលក៏អស់ចឹងភិក្ខុសម្បូរទៅដោយភិក្ខុលេះលោះភិក្ខុដែលមិនសម្បូរទៅដោយការចម្រើននៅការបដិបត្តិផ្សេងណាមានអលិជីភិក្ខុជាដើមនឹងមានអញ្ចឹងតើយើងនឹងវាជាសេចក្តីពិតមួយប៉ុន្តែដល់ពេលជាប្រកដីនៅក្នុងសម័យនេះគឺដោយច្រើនញាតិញោមឃើញថាវត្តបដិបត្តិតឹងរឹងតែនៅក្នុងរដូវវស្សាទេដល់ក្រៅវស្សាអត់សូវជាការបដិបត្តិអីទេច្រើនតែមានការបធូរនៅក្នុងរឿងវិន័យច្បាប់វត្តដូចច្បាប់វត្តក៏ជាប់តាក់ទងនឹងការពង្រឹងវិន័យទេវត្តខ្លះពង្រឹងនៅក្នុងព្រះភាសាហ្នឹងឯងអញ្ចឹងនៅក្នុងព្រះភាសាហ្នឹងឯងដោយច្រើនមែនទែនទៅគឺច្រើនតែភិក្ខុសង្ឃទាំងឡាយនៅសម្បូរដោយការបដិបត្តិតឹងរឹងមានវត្តបដិបត្តិហ្នឹងល្អវត្តខ្លះលោកមានការថ្វាយអង្គមព្រះពឹកល្ងាចមានការជួបជុំគ្នាក្នុងព្រះវិហារក៏អាចសម្ដែងនៅអាបត្តិដោយព្រះអង្គគ្រូធម្មរកតោលោកលើកឡើងអាចជាការដែលលោកមានការលះបង់នៅទោសរបស់ខ្លួនផ្សេងទាំងអញ្ចឹងលោកការបដិបត្តិដែលលោកចម្រើនការបដិបត្តិបែបហ្នឹងគឺទស្សនវិជ្ជានឹងឯងគឺថាញ៉ាំងនៅទានរបស់ញាតិញោមហ្នឹងឲ្យប្រសើរក្រៃលែងជាលក្ខណៈមួយដែលអាចញាតិញោមពិចារណាបានហើយសម្រាប់ការដតីហ្នឹងធ្វើបានដែរប៉ុន្តែយ៉ាងណាក្តីញាតិញោមសិក្សាបានច្រើនយើងស្ថិតនៅក្នុងសពអរោះណានៅក្នុងធម៌របស់សពអរោះក៏ត្រូវមាននៅសទ្ធានិងបញ្ញានៅក្នុង
đายbàn chọp cả là để miền sạch thi lọ chấm rạ trầm trơ rồi háo nhiệt nhau miền Pành Nhà chạy lấy lô chân tiền được bao dương để trơ thưa thạc mình trơ không cao cả đói có bàn Paul miền nó không cao cả đói có bàn Paul đôi chị bộ cô đại thả thưa sai không đâu và xa cả đấy cao đâu xa để chơi lấy lô tức bàn trầm trơ chơi tiền vào phục tức mà bán cứ thả Paul ra nước miền này chẳng về lý ói tiền màu mùi 30 นาที ឲ្យ cốt តែ ម្ដង ទៀត